ទិញខ្ចីជាមួយនឹងដីពុកម៉ែបងប្អូនយើងយកចៅខឹមទិញអីពីក្រហមមកពុកម៉ែបងប្អូនថៃនេះខ្ញុំប្រឡាក់អំបិលទុករយៈពេលមួយខែពុកម៉ែបងប្អូនដល់ពេលអញ្ចឹងខ្ញុំស្រង់ចេញពីធុងធុងប៉ុន្តែយើងយកទឹកអំបិលហើយទឹកអំបិលហ្នឹងយើងយកតែកន្លះចាននេះសមអាហ្នឹងចាក់ចោលពេលហើយយើងយកមកច្បល់ជាមួយនឹងអង្ករលីងហើយនឹងដែងហើយនឹងអឺហើយនឹងស្រូវយើងច្បាច់ច្បល់វាឲ្យសព្វពុកម៉ែបងប្អូនច្បល់វាប្រហែលជារយៈពេល10នាទីដែរច្បាច់មើលឲ្យសព្វហើយយើងញាត់ចូលក្នុងក្លទុករយៈពេលកន្លះខែទៅមួយខែបានហូបឲ្យពុកម៉ែបងប្អូនប៉ុន្តែបើយើងចង់ទុកយូរ3ខែយកមកហូបកាន់តែងុំឆ្ងាញ់ទៀតប៉ុន្តែខ្ញុំតែកន្លះខែខ្ញុំយកមកលាងទឹកចេញហើយហើយដាក់អំបិលអឺនេះក្រូចឆ្មាម្ទេសជីហូបបាយពុកម៉ែបងប្អូននួយពងពេញពោះត្រីធម្មជាតិ។